ពុតជាពិបាកណាស់ឈ្មោះឈើប្តឹងអ្នកកាសែតត្រូវបានតុលាការខកខ្លួនកាលពីម្សិលមិញនេះថ្ងៃទី10ខែឧសភាឆ្នាំ2023លោកសឿសជាបានទៅបំភ្លឺតាមដីកាកោះរបស់តុលាការជាមួយលោកមេធាវីរបស់លោកសជាបើយោងតាមពាក្យបណ្ដឹងពីររូបគឺសុនវិចិត្រនិងហេងនីបុគ្គលរកស៊ីឈើនោះបានប្តឹងពីបទកំហែងយកចំណែកលោកសឿសជាជាអ្នកសារព័ត៌មានក៏បានប្រាប់ធីនអឹមឲ្យដឹងថាកន្លងទៅរូបលោកនិងអ្នកបានប្តឹងទាំងពីរអ្នកនោះក៏បានជជែកគ្នាពាក់ព័ន្ធកញ្ចប់លុយដែរដោយមានការព្រមព្រៀងគ្នាបង់ជាប្រចាំដោយស្ម័គ្រចិត្តរៀងៗខ្លួនដោយមិនបង្ខិតបង្ខំលោកសជាបានបន្តទៀតថារូបលោកត្រូវបានបុគ្គលថ្នាក់ធំៗមួយចំនួនក្នុងខេត្តកំពង់ធំមកហាមប្រានមិនឲ្យលោកជ្រៅពេកទេចំពោះព័ត៌មានដែលប៉ះពាល់ដល់ខេត្តកំពង់ធំជាពិសេសគឺពាក់ព័ន្ធនឹងរដ្ឋបាលព្រៃឈើតែម្ដងតែទោះយ៉ាងណាលោកសជាបានឈរលើព័ត៌មានពិតគ្រប់ទីកន្លែងផ្សាយជួយប្រជាពលរដ្ឋដែលរងគ្រោះដោយអយុត្តិធម៌ផ្សាយអំពីការកាប់បំផ្លាញព្រៃឈើដោយបគលនេះនោះដែលជាហេតុធ្វើឲ្យថ្នាក់ដឹកនាំមួយចំនួនក្នុងខេត្តខឹងឆេះដុំព្រោះនិយាយជាមួយកាសែតមិនបានរហូតដល់មានពាក្យបណ្ដឹងពីបគលបរិស្ថាននិងឈ្មោះរកស៊ីឈើហើយអ្នកដែលប្តឹងនោះក៏ប្រាប់លោកសុជាដែរថាឲ្យខ្ញុំធ្វើយ៉ាងម៉េចបើសម្ពាធខាងលើបើចុះទឹកក្រពើឡើងលើខ្លាជាងនេះទៅទៀតប្រជាពលរដ្ឋក្នុងខេត្តកំពង់ធំមួយចំនួនធំក៏បានគាំទ្រលោកសុជាខ្លាំងណាស់ដែរព្រោះគាត់ជាអ្នកបំរើប្រជាពលរដ្ឋពីហូទឹកភ្នែកមកមានសេចក្តីសង្ឃឹមមានស្នាមញញឹមដើម្បីគ្រួសារតែពេលនេះពួកគាត់បានលឺដំណឹងនេះភ្លាមទៅពួកគាត់មកសំណូមពរទៅដល់ថ្នាក់ដឹកនាំខេត្តក៏ដូចជាក្រសួងពាក់ព័ន្ធមេត្តាជួយសម្រួលដោយក្តីអនុគ្រោះបើមានការខុសឆ្គងណាមួយហើយក៏សូមអង្វរទៅដល់ប្រធានតុលាការសាលាដំបងខេត្តកំពង់ធំមេត្តាដោះលែងឲ្យលោកសុជាឲ្យមានសេរីភាពជៀសផុតពីការឃុំខ្លួននេះផង